ពិភពលោកនេះប្រែប្រួលហើយពិភពលោកអត់ប្រែប្រួលទេអ្នកប្រែប្រួលគឺលោកអ្នកតោះគ្នាមិនអីទេហ៎អត់អីទេអត់អីគឺល្អហើយតែយ៉ាមិនក៏អញ្ចឹងមិនក៏អញ្ចឹងណាមិនក៏អញ្ចឹងនៅចូលធ្វើស្អីទៀតជួយផលិតភ្លើងទៅអើយតំណែងខ្ញុំនៅខាងក្នុងណាផលិតយ៉ាងម៉េចទៅចាំអ្នកផលិតអគិភ័យមកទៅអាយ៉ានៅមានគ្រឿងសមុទ្រខ្ញុំទៀតពូឆាំកប់ចូលមានរបស់ឆាប់ឆាច់ច្រើនណាស់ថាម៉េចពូឆាំសម្រុកចូលមិនមែនទេគាត់ឈួតហើយបើលឿនទៅអាយ៉ាអើយប៉ាខ្ញុំយ៉ាងម៉េចហើយគាត់នៅខាងក្នុងខ្ញុំឃើញភ្លើងឆេះក៏ខលហើយពូឆាំនឹងលោកគេហើយគាត់ទៅឲ្យមិនទាន់មកដល់ប៉ាតែបងប្រយ័ត្នផងប៉ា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 យ៉ាងម៉េចហើយប៉ាជួយគាត់ត្រូវគៀបជាប់ប្រយ័ត្នតិចអូគាត់ចេញមក1 2 3អូចេញមកលឿនឡើង1 2 3ប្រឹងឡើងឆាប់រត់ទៅប៉ាលឿនឡើងឆាប់រត់ទៅអាស៊ីញ៉ាកុំរវល់រឿងអ្នកដទៃណាការសំខាន់គឺត្រូវប្រញាប់យកតំណែងឲ្យគេបើមិនចឹងទេត្រូវសងគេហើយលោកតកែមានអីកើតឡើងមិនក៏អត់ធ្វើការអញ្ចឹងអាណាពូហានម្សិលមិញខ្ញុំឲ្យគាត់មកពីព្រលឹមតំណែងពីខ្សែនេះគេពិតជាប្រញាប់ណាស់ពូហាននៅបំពេមិនតាន់មកពួកគេគឺជាអ្នកថ្មីមិនហ៊ានបើកម៉ាស៊ីនទេមិនក៏អញ្ចឹងខ្ញុំក៏មិនដឹងដែរមានតែពួកគេប្រហែលអ្នកមកធ្វើការមិនក៏ទៅជាអញ្ចឹងខ្ញុំប្រាប់ឲ្យថាគាត់ឆាប់មកលោកតកែអ្នកនាងយ៉ាងពួកអាពេលនឹងពូហានឡើងមកថាចង់ឈប់ធ្វើការហើយមិនក៏ទៅជាអញ្ចឹងហេតុអីឈប់ធ្វើការនៅពេលនេះប្រកាសជាចង់ជ្រៀតរកាបង្ខំឲ្យពួកឯងដំឡើងប្រាក់ខែហើយណាមិនមែនទេខ្ញុំលើកគេថាមានគេឲ្យប្រាក់ខែ3ដងអូសទាញពួកគាត់នៅជួយសងប្រាក់ខែ3ខែចំនួនពួកគាត់ឲ្យពួកគាត់ឈប់ជាបន្តទៀតជាក់ស្ដែងណាស់គឺជ្រៀតពេលពួកយើងឈឺយកជីវិតពួកយើងឯណាពឹសពុលយ៉ាងនេះទៅដូចជាគឺតាម៉លខាងលំហៅមិនតាម៉លគាត់មិនអាចមានលុយច្រើនអញ្ចឹងទេត្រូវហើយឃ្លាំងតំណែងស្រាប់តែភ្លើងឆេះឥឡូវនេះក៏អូសទាញមនុស្សច្រើនយ៉ាងនេះទៀតអាស៊ីញ៉ាគឺអាចធ្វើឲ្យការធានជឿទាស់ចិត្តមែនទេសម្ព័ន្ធហួងជាពួកខ្ញុំវិស័យទេសចរនៅម៉ាកាវប្រាក់បណ្ដាក់ទុនសរុបនៃគម្រោងសន្តាគារលើកនេះគឺលើសពី 2000 លានទំហំផ្ទៃដី2សែនហ្វីតការ៉េក្នុងនោះរួមមានផ្សារ 30,000 ហ្វីតការ៉េអូនធ្វើម៉ាក់គេរបៀបមិនទៅអាស៊ីងមានរឿងទៅហើយអូននៅខាងនោះធ្វើស្អីទៀតទៅអើយកូនប្រកាសជានិយាយអញ្ចឹងហើយអើយបានហើយហើយខ្ញុំនិយាយជាមួយអូនណាចង់យ៉ាងម៉េចក៏យ៉ាងម៉េចទៅបងចង់ឲ្យប្រពន្ធមកកំដរបងក៏មិនចាំបាច់យកកូនមកធ្វើច្រឡះដែរបើធ្វើឲ្យអ្វីភ័យគិតតែមើលយ៉ាងម៉េចឯស្មានតែខ្ញុំកុហកអីអាស៊ីងធ្វើឲ្យគេទាស់ចិត្តហើយមិនត្រឹមតែត្រូវគេដុតភ្លើងទេបុគ្គលិកនៅរោងចក្រត្រូវគេអូសទាញពាក់កណ្ដាលធំទៀតផងពិតជាធន់ធរយ៉ាងនេះបែរទៅលោកការល្បីថាអំណោយអ្នកមានមិនត្រឹមតែបើកហាងធំនៅក្នុងយ៉ាងនេះមើលស្អីទេលោកនៅបណ្ដាក់ទុនអំណោយអ្នកមានរាប់រយលានទៀតតើពិតឬមិនពិតការពិតទៅខ្ញុំនឹងលោកមកនៃអ្នកមានជាមិត្តល្អច្រើនឆ្នាំជាមួយគ្នាយូរណាស់មកហើយដូច្នេះសហការគ្នាជារឿងធម្មតាទេហើយចំណែកសហការរបៀបមិញនេះពួកខ្ញុំកំពុងតែនិយាយគ្នាថ្មីនេះខាងអ្នកមានអូសទាញអ្នកធ្វើនំរបស់ឡស៊ីងជឺជាច្រើនគោលដៅរបស់ពួកលោកគឺចង់ផ្ដួលរំលំស្ដេចអំណោយឡស៊ីងជឺមែនទេបើពួកខ្ញុំសហការគ្នាមែនការងារពិតប្រាកដគឺនៅសម្រាប់លើលោកមកទេណាដូច្នេះខ្ញុំយល់ថានាងសួរសំណួរនេះខុសហើយប៉ុន្តែខ្ញុំនៅតែយល់ថាធ្វើអ្វីក៏ដោយគឺត្រូវតែពឹងលើសមត្ថភាពបើមានសមត្ថភាពនឹងមានគេមកជួយយើងដោយខ្លួនឯងជាមិនខានទេឲ្យតែពួកខ្ញុំសម្ដៅតាមគោលការណ៍នេះពួកខ្ញុំជឿថាមិនយូរប៉ុន្មានទេនឹងមានអ្នកឆ្នើមខាងវិស័យនេះកាន់តែច្រើនមកជួយពួកខ្ញុំជាមិនខាន
លោកចង់បានន័យថាថ្ងៃក្រោយនឹងមានបុគ្គលិកឡស៊ីងជឿកាន់តែច្រើនឆ្លងទៅកាន់ខាងលោកមែនទេ ភើយមានលុយច្រើនណាស់ទៅថារកស៊ីពឹងលើសមត្ថភាពស្អីនៅតែប្រាក់ល្បិចថោកទាបដដែលនឹងដល់ឃ្លាំងឡស៊ីងជីពួកខ្ញុំនៅអូទីបុគ្គលិកពួកខ្ញុំថោកទាបយ៉ាងនេះគង់តែត្រូវទេវតាប្រាមុខពួកឯងទេតែកុំស្រែកលឺពេកមនុស្សទីនេះច្រើនណាស់ខ្លាចស្អីខ្លាចវាវាយខ្ញុំណាស់ទៅអីគឺខ្ញុំវាយវាទៅជាន់ខ្ពស់ជាងគេជាការិយាល័យរបស់លោកថាកែពួកលោកមកខាងនេះមកសំពួកលោកអង្គុយទីនេះសិនទៅអរគុណហើយអ្នកទាំងអស់គ្នាមកអង្គុយចុះទៅមិនបាច់គួរសមទេមិនក៏ពួកលោកភ័យម្លេះមកជួបតកែធំកំភៃអីណែមិនបាច់ភ័យទេណែអាពីវលើកនេះខ្ញុំទុកថាគិតគូរដល់ឯងហើយមកក្រុមហ៊ុនថ្មីម្នាក់សុទ្ធតែឡើងឋានៈហើយនៅឡើងប្រាក់ខែថែមទៀតល្អជាងគេគឺលោកកៅអត់មានមើលងាយអ្នកធ្វើនំពួកយើងដែលអត់មានចំណេះដឹងគាត់ស្រឡាញ់ពួកយើងខ្លាំងណាស់អ្នកណាឈ្មោះអាយ៉ាងគឺខ្ញុំសួស្ដីខ្ញុំជាលេខារបស់លោកកៅពួកលោកថាណាត់ប្រជុំជាមួយលោកកៅថ្ងៃនេះមែនទេខ្ញុំមើលហើយថ្ងៃនេះលោកកៅអត់មានណាត់ជួបអ្នកណាទេមានច្រឡំទេនឹងសុំនាងជួយសួរលោកកៅផងទៅពេលនេះលោកកៅអត់នៅទេបើសិនជាគាត់នៅហើយគ្មានណាត់នោះក៏គាត់អត់ចេញមកជួបភ្ញៀវដែរគឺចេះទេលោកមកណាត់ពួកខ្ញុំមកជួបលោកកៅបើអញ្ចឹងខ្ញុំត្រូវសួរលោកមកសិនអរគុណហើយនាងទីនេះមិនមែនជាកន្លែងពួកលោករងចាំទេសុំចុះទៅចាំនៅកន្លែងរងចាំខាងក្រោមទៅបើហើយជាមានការភ័ន្តច្រឡំហើយខ្ញុំខលឲ្យតមលសិនពូហានខ្ញុំយល់ថារឿងនេះមិនសូវស្រួលទេខ្ញុំប្រាប់ពូតាមត្រង់ចោះការពិតពួកខ្ញុំមិនចង់ផ្លាស់កន្លែងទេខ្ញុំយល់ដល់ពូជាអ្នកនាំខ្ញុំមកធ្វើការខ្ញុំមិនហ៊ានបដិសេធទេពូមើលចោះពួកគេមិនចង់ជួបពួកយើងផងហើយយ៉ាលោកកៅគឺជាមនុស្សរវល់ឆាប់ភ្លេចណាស់មិនអីទេពូហានបងលេខ7បាទខ្ញុំដឹងឋានៈពួកគេហើយឲ្យពួកគេចាំផ្លែទៅណាតែទៀតខ្ញុំខលទៅវិញបាយល្អណាស់បងជាល្អណាស់ល្អខ្មៅយូរស្អីទៅបើធ្លាក់ចូលក្នុងបឹងទៅហើយនៅល្អទៀតទេបងជាពួកពូហានទៅដល់ក្រុមហ៊ុនហើយពួកយើងលេងចប់នឹងត្រឡប់ទៅវិញពិភាក្សារឿងចំនួនជាមួយពួកគេមែនទេនិយាយច្រើនយ៉ាងនេះខ្ញុំធ្វើមិននឹងគុំអារម្មណ៍វាយកូនគោល្អទៅឯងបិទមាត់បានទេសុំទោសផងបងជាតែពេលនោះបងឲ្យខ្ញុំទៅអូសទាញពួកគេហើយបងថាបានហើយពួកអ្នកធ្វើការទាំងអស់នោះគ្រាន់តែលួងបន្តិចគឺបានហើយកុំរំខានខ្ញុំវាយកូនគោលប៉ុន្តែលោកកៅបញ្ជីខែនេះពួកឯងពីអ្នកទៅចាំខាងនោះទៅណាលោកកៅមិនអីទេតែមកជាគ្នាឯងទេនិយាយតាមត្រង់ទៅប្រាក់ចំណូលសុទ្ធខែនេះគឺ78លាន596,600ប៉ុន្តែចំនួនធំពេកខាងសថាគារគិតអស់ហើយនៅតែរីមិនអស់នៅជាពាក់យ៉ាងតិច20លានតែមកក្រែងអំបញ្ញមិញឯងសួរខ្ញុំអំពីគម្រោងការនឹងមែនទេនេះហើយគឺគ្រោងការ Vincent លុយដែលសេះសល់ឯងនិយាយជាមួយតាម៉លទៅចាំខ្ញុំបង្វិលចូលថាត្រូវធ្វើយ៉ាងម៉េចទៀតបាទលោកកៅខ្ញុំត្រឡប់ទៅក្រុមហ៊ុនវិញហើយបង្វិលចូលខាងខ្ញុំមែនហើយណែឯងមិនមែនស្មានថាខ្ញុំបញ្ជូនទុនអ្នកមានគ្រាន់តែផ្ដួលរំលំអាសន្តិដីនោះទេមែនទេខ្ញុំធ្វើអញ្ចឹងគឺចង់រកផ្លូវថែមមួយទៀតឲ្យខ្ញុំលាងលុយឲ្យស្អាតបងជាវបងចង់ប្រើក្រុមហ៊ុនលាងលុយខ្មៅមែនទេអញ្ចឹងរឿងសងរោងចក្រនឹងទិញម៉ាស៊ីននោះគ្រាន់តែនិយាយលេងទេកុំទុកមែនទេអីកុំដាក់ក្នុងចិត្តអីណាអញ្ចឹងបងនៅឲ្យខ្ញុំចំណាយលុយច្រើនយ៉ាងនេះទៅអូសទាញពួកគេទៀតបើខ្ញុំមិនធ្វើអញ្ចឹងរាយបញ្ជាឲ្យធំបន្តិចខុសស្នើខ្លាំងបន្តិចពួកគេមិននឹងជឿទៅមនុស្សទាំងអស់នោះឲ្យពួកគេមកអង្គុយកណ្ដោយមកឈរកណ្ដោយធ្វើឲ្យល្អតែសម្បកក្រៅទៅគឺបានហើយបើអញ្ចឹងខ្ញុំមិនចំណាយលុយអត់ប្រយោជន៍ទេតែមកឯងកុំបារម្ភអីណាខ្ញុំមិនអោយឯងខាតបងទេខ្ញុំប្រកាសជាសងឯងវិញមិនខាតបងជាងអញ្ចឹងភ្លើងឆេនឡស៊ីងជីនោះបងបញ្ជាពួកគេទៅដុតតាមមែនទេណាមិនក៏ឯងនិយាយយ៉ាងអញ្ចឹងឯងទុកខ្ញុំជាស្អីទៅគឺអាសន្តិដីនោះវាស៊ុយខ្លួនវាទេជាងសូមលោកត្រួតពិនិត្យបារ៉ាត់និងកងតាក់រោងចក្របានច្បាស់ទៅបាទប្រគល់ខ្ញុំចុះអរគុណរត់ដងមួយឆ្នាំពួកយើងពិនិត្យបារ៉ាត់ភ្លើងម្ដងប៉ុន្តែលើកនេះកន្លះឆ្នាំទេហេតុអីក៏មានរឿងអញ្ចឹងកាត់ឡើងបានខាអគ្គិសនីនិយាយថាឃ្លាំងនៅកំពង់ផែគឺព្រោះតែបារ៉ាត់ឆ្លងភ្លើងទៅភ្លើងឆេះថ្មីត្បិតតែទិញធានារ៉ាប់រងហើយក៏មានគេសងប៉ុន្តែពួកយើងក៏ត្រូវតែទុកជាមេរៀនឲ្យមកចាត់ល្អជាងអញ្ចឹងមែនហើយអាស៊ីយ៉ាប៉ាអាស៊ីយ៉ា
ពូគូណាឯងនៅស្គាល់គាត់ទេ ពូគូគឺជើងចាស់ខាងវាយនំខ្ញុំស្គាល់ អាយ៉ាប៉ាលំបាកណាស់ទើបអញមកគាត់ចេញមកជួយបាននៅពេលដែលឯងស្លៀកខោជៀវនៅប៉សានគាត់គឺជាអ្នកកំពូលវាយនំម្នាក់ទៅហើយណា នំយិនសិនខ្ញុំធ្វើអស់រាប់សិបឆ្នាំទៅហើយបិទភ្នែកក៏អាចធ្វើបានដែរ ពូគូការពិតគឺពូភ្លៀងតាន់ពេលមែន អីយ៉ាងមិនបាច់គួសំទេ អរគុណហើយពូ មកខ្ញុំនាំពូដើរមើលណា សង្ឃឹមថាគាត់ពិតជាអាចជួយបាន ខ្ញុំយល់វាបោះហើយលោកតកែអ្នកនាងចៅសំបីតែបុគ្គលិកក្នុងហាងក៏មានគេមកប្រកល់សម្បត្តិលាលែងការងារដែរចា ថាម៉េច ពីដើមមកក្រុមហ៊ុនល្អចំពោះអញណាមិនក៏ពួកអញឃើញប្រយោជន៍ផ្លេចគុណធម៌ មិនមែនទេគេឲ្យប្រាក់ខែយើងដល់តែ3ដងពួកនាងមិនព្រមឲ្យពួកខ្ញុំប្រកាសជាឈប់ហើយ ឈប់ប្រមាណទៅពីដើមមកប្រាក់ខែពូស៊ីងគឺថ្លៃជាងខាងក្រៅឆ្ងាញ់ណាស់ពួកនាងក៏និយាយថាក្រុមហ៊ុនធ្វើអញ្ចឹងអីការពិតណាក្រុមហ៊ុន ឯងណាស់ហើយចុះគេយកម្ចាស់ពួកយើងក៏គ្មានមធ្យោបាយដែរមនុស្សមានឆន្ទៈខុសគ្នាបើពួកនាងចង់ទៅមែនសូមចេញចុះ តោះពួកយើងទៅហើយ តោះ ខ្ញុំនិយាយជាមួយមិត្តភក្តិខាងច្បាប់របស់ខ្ញុំរួចហើយគាត់ថាកិច្ចសន្យាបុគ្គលទូទៅគឺបានបង្កប់នៅខទំនួលចិត្តស្មោះមួយមានន័យថាបើសិនជានរណាម្នាក់ញុះញង់ឲ្យពួកបុគ្គលិកឈប់ទាំងអស់គ្នាអញ្ចឹងគឺគេបានល្មើសជាមួយនឹងខដែលទាមទារឲ្យបុគ្គលិករក្សាផលប្រយោជន៍ល្អរបស់តកែហើយណា បានន័យថាម៉េចប្តឹងពីគេអញ្ចឹងហ៎ នៅបរទេសធ្លាប់មានករណីបែបនេះគឺអាចស្នើសុំដីកាហាមឃាត់រារាំងបុគ្គលិកទៅក្រុមហ៊ុនដៃគូទោះជាបុគ្គលិកទាំងនោះបើលុយឲ្យឯងក៏ដោយក៏ឯងមានសិទ្ធិមិនឲ្យពួកគេចាក់ចេញដែរ ណាស់ហើយចុះឆន្ទៈមនុស្សខុសគ្នាស្រេចតែពួកគេចុះ ស្រេចតែពួកគេ គេគ្មានចិត្តធ្វើទៅហើយបង្ខំពួកគេក៏អត់ប្រយោជន៍ដែរ ខត់ពួកគេអង្គុយនៅទីនេះក៏ល្អម្យ៉ាងដែរឯងសុខចិត្តអោបដៃឈោមមើលអ្នកមានដណ្ដើមយកក្របបែករបស់ឯងមកវាយឯងចឹង តែបងជាបណ្ដោះអាសន្នខ្ញុំមិនចង់រវល់នឹងបញ្ហារដ្ឋបាលច្រើនយ៉ាងនេះទេខ្ញុំចង់យកតំណែងឲ្យទាន់ពេល អាស៊ីងគេនិយាយត្រូវមនុស្សនៅទីនេះក្បត់យើងច្រើនណាស់អញ្ចឹងពួកយើងត្រូវប្រយ័ត្នទៅបាន អាស៊ីញបងនៅថាឯងចិត្តល្អប៉ុន្តែស្ថានភាពពេលនេះខុសគ្នាពួកគេនាំគ្នាលាឈុំអញ្ចឹងក្រុមហ៊ុនឯងអាចដេកគ្រប់ពេលណា ណាស់ហើយចុះខាត់អស់ច្រើនឆ្នាំហើយមិនទាស់ខំម្ដងនេះទេបងទុកចិត្តចុះអ្នកមានកំណត់ផ្ដួលរំលំខ្ញុំមិនបានទេ សុំទោសណាឥឡូវលោកនាយកឆាយយ៉ាងម៉េចនឹងឡានពីគ្រឿងនោះអត់ទិញទេព្រឹកមិននិយាយគ្នារួចហើយតើ ឡានបងសែមគាត់លក់រាយដែរ ព្រឹកមិញបងគាត់និយាយប្រាប់ខ្ញុំថាគាត់យកមូលប្រធានបတ်ឲ្យកើតធានជាវិញហើយដូច្នេះពេលនេះត្រូវតែរកភ្ញៀវរាយរងតែបើតាមមើលទៅវាដូចជាមិនសូវល្អប្រហែលទេ ការពិតតកែនោះគឺជាការធានជាទេ អញ្ចឹងបានជាត្រូវរំសាយចោល គេច្បាស់ជាចាត់ការទឹកបងប្រុសលោកម្នាក់ទៀត ពួកយើងនាំទុកដល់បងប្រុស អាចង្រៃនេះមិនអីទេដោះស្រាយរឿងនេះរួចហើយខ្ញុំជាមួយបងសែមទៅហុងកុងខ្ញុំបានទូរស័ព្ទទៅលោកបាំងរួចរាល់អស់ហើយខ្ញុំត្រូវបោះអាក្រាតពីវា ពើលើនាងហើយណា ប្រកាសណាស់ យប់មិញម៉ោង11ពីវិថីឡុងហុលទៅកាន់ចុងហួនមានគ្រោះថ្នាក់ចរាចរណ៍ធ្ងន់ធ្ងរកើតឡើងរថយន្តមកកហេតុបុកត្រូវតាក់ស៊ីមួយគ្រឿងហើយក៏រត់បាត់អ្នករងគ្រោះអ្នកបើកតាក់ស៊ីអាយុ70ឆ្នាំបានបញ្ជូនទៅមន្ទីរពេទ្យសង្គ្រោះបន្ទាន់ប៉ូលីសបានប្រកាសប្រាប់ប្រជាជនថាបើឃើញដំណើររឿងនេះឬក៏អាចមានមុខសញ្ញាផ្ដាល់ជូននោះសូមទំនាក់ទំនងមកប៉ូលីសជាបន្ទាន់ លោកប្រផាយយ៉ាងម៉េចហើយនឹងផ្ញើសារក៏មិនឆ្លើយតបពួកខ្ញុំចូលលុយថ្លៃស្រានៅយប់នេះណា ណែមិនក៏ស្រែកលើម្លេះឯងឈួតទៀត យ៉ាងម៉េចនឹងខ្ញុំអត់មាននិយាយស្អីផងមិនក៏ចាំបាច់ខ្លាចនិយាយពីសាច់ការវិញទៅមានរំលឹកអំពីរឿងទិញនាវាប្រាប់លោកប៉ារបស់លោកទេខ្ញុំផ្ញើអ៊ីមែលទៅក្រុមហ៊ុនរួចហើយណាឲ្យប៉ារបស់លោកមើលមុតឲ្យហើយទៅពិតជាសមរម្យមែនណាឬមួយក៏លោកអាចជួយណាត់គាត់ឲ្យខ្ញុំនឹងបកស្រាយប្រាប់គាត់ដោយផ្ទាល់ ឯងគ្រាន់តែចង់បានកុំខ្យងប៉ុណ្ណោះខ្ញុំនឹងរកឱកាសនិយាយជាមួយគាត់ មើលវីដេអូនេះទៀតហើយណែលោកប្រផាយរឿងកន្លងផុតទៅច្រើនថ្ងៃហើយបើសិនជាមានរឿងមែននោះប៉ូលីសមកតាមចាប់លោកយូរណាស់ហើយ អត់តាក់ទងនឹងឯងទេឯងប្រកាសជានិយាយស្រួលណា កំថាពួកយើងមិនមែនជាបងប្អូននឹងគ្នាណាឃើញលោកខ្លាចយ៉ាងនេះឲ្យរបស់ល្អបន្តិចឲ្យលោកបន្ធូរអារម្មណ៍ទៅ ឯងឈួតទេទុកវិញទៅប៉ាយើងនៅចិត្តនេះទេណា មិនយកកាហេទៅចោះបិទទ្វារឲ្យណាមើលឃើញ ឯងនៅនិយាយទៀតថ្ងៃនោះបកុំតែឯងយកមកឲ្យខ្ញុំក៏គ្មានរឿងបែបនេះកើតឡើងដែរណាយ៉ាកែមែនតែហ្មងដល់ហើយរបស់ល្អមែនណា ល្អជាងគេ អូ អ្នកប្រផាយកុំជួយច្រើនពេកប្រយ័ត្នខូចសុខភាពណា អាយ៉ាភ្លៀងខ្លាំងណាស់អាយ៉ា លោកប្រផាយឡានរបស់លោកចតនៅកន្លែងណា
ជីតាស៊ីទៅកុំបោយគ្រោះថ្នាក់ខ្លាំងណាស់ណាឆ្នាំគឺមិនឆាប់ចេញមកយ៉ាងនេះទេណាឯងទៅមុនទៅនៅថាមិនអីទៀតទេណែខ្ញុំថែមឲ្យលោកមួយកញ្ចប់ទៀតអើឡើងបាយជួយផងអាឆាំងអមាញ់មិនខ្ញុំបុកទៅគេបុកឡានតាក់ស៊ីឡានកន្លាប់ហើយណានៅខាងក្នុងមានតាចាស់ម្នាក់ចាញ់ឈាមចាលខ្លាំងណាស់ឥឡូវគិតធ្វើយ៉ាងម៉េចទៅព្រោះចូលប្រមិនអីទេខ្ញុំមិនអីទេប៉ុន្តែនៅតែមកមានមើលឡាយទេព្រោះចូលឆ្នាំបោះចោលហើយនៅមែនទេខ្ញុំបោះចោលបាត់ហើយណែចាប់ស្ដាប់ណាឆាប់ទៅរត់នៅស្គាល់គ្នាម្នាក់ឲ្យគេធ្វើឡានឲ្យហើយទៅខ្ញុំទៅទទួលប្រំអំបញ្ញមិញនេះខ្ញុំបានបុកត្រូវសសរភ្លើងបន្តិចតួចជួយធ្វើខ្ញុំមកហើយទៅណាបានដូរកាំងតិចទេមិនអីទេនិយាយរួមមកឆាប់បន្តិចណាកុំប្រាប់ប៉ាខ្ញុំអសោះអ្នកប្រផាយឡានសង្ឃឹមថាលោកអមណានោះអត់អីចុះអត់អីទេប្រកាសច្បាស់ព្រះគាត់មានរឿងហើយគាត់ស្លាប់បាត់គឺចប់រឿងហើយមិនអញ្ចឹងអ្នកប្រផាយគិតធ្វើយ៉ាងម៉េចមិនក៏ចិត្តខ្មៅម្ល៉េះចិត្តខ្មៅលោកថាគាត់នឹងស្គាល់មុខលោកទេគាត់ពិតជាធ្លាប់ស្គាល់មុខខ្ញុំមែនប៉ុន្តែពេលនោះគាត់ទៅរបួសឲ្យភ្លៀងធំថែមទៀតផងប្រាជាចំណាប់ខ្ញុំអត់បានទេតែខ្ញុំនឹងចាំបានថាពេលដែលបុកត្រូវឡានគាត់ហើយបានបើកជិះឡានមួយគ្រឿងថាម៉េចមុននេះលោកថាមានតែលោកតាស៊ីម្នាក់ទេខ្ញុំមិនប្រកាសទេប៉ុន្តែឃ្លឹបគ្នាឆ្ងាយយ៉ាងនេះប្រហែលជាចំណាំខ្ញុំអត់បានទេមិនមែនទេអីហើយខ្ញុំមុននេះមិនក៏មិននិយាយបើសិនជាម្នាក់នោះចំណាំបានវិវត្តធំហើយមិនមែនទេដូចឯងនិយាយចឹងប្រហែលថ្ងៃនេះអត់មានអ្នកណាមករកខ្ញុំផងហ្នឹងគួរតែអត់អីទេស្រាប់តែថៃមនុស្សម្នាក់ពិតជាពិបាកខ្លាំងណាស់ហេជាងធ្វើឡាននោះទុកចិត្តបានដែរទេខ្ញុំបានទៅរកវារហូតវាអត់សូវនិយាយជាមួយគេទេម្យ៉ាងវិញទៀតខ្ញុំអត់បាននិយាយអីប្រាប់វាទេឥឡូវចេះទៅនិយាយជាមួយប៉ារបស់លោកពិភាក្សាជាមួយគាត់ទៅណែឯងឈួតទេឲ្យខ្ញុំនិយាយប្រាប់គាត់ថាខ្ញុំជួគ្រឿងញៀនផងបុកគេផងឯងចោលខ្ញុំស្លាប់មែនទេខ្ញុំគ្រាន់តែឲ្យលោកនិយាយប្រាប់គាត់មិនមែនប្រាប់ថាជួគ្រឿងញៀនទេមកពីខ្ញុំនេះខ្ញុំធ្លាប់ជួត្រូវគាត់ដឹងដូច្នេះមិនអាចនិយាយប្រាប់គាត់បានទេហើយប៉ុន្តែរឿងនេះពិបាកយ៉ាងនេះមានទៅរកកន្លែងគេចខ្លួនមួយរយៈសិនទៅល្អទេអេបងសេមមករត់តកែខ្ញុំមករកឯងមានកាយឡានបុកកាពីលើកមុនគឺឯងជាអ្នកធ្វើមែនទេឡាននោះគឺជាឡានរបស់កាយស៊ីមបូលបងសួររឿងនេះធ្វើអីខ្ញុំចង់ដឹងថាជាឡានគេឬមិនមែនបងសួរចម្លើយខ្ញុំហ៎ធ្វើជាប៉ូលីសពីកាលហ្នឹងអាឡាប់ខ្ញុំមិនលេងសើចជាមួយឯងទេបងក៏ដឹងដែរថាខ្ញុំធ្វើការឲ្យអ្នកណាឲ្យខ្ញុំនិយាយយ៉ាងម៉េចទៅខ្ញុំមិនបង្ខំឯងទេខ្ញុំជាមិត្តភក្តិរបស់ឯងគ្រាន់តែចង់រំលឹកឯងតែប៉ុណ្ណោះឯងធ្លាប់ខំម្ដងទៅហើយមិនអាចខំម្ដងទៀតទេខ្ញុំមិនដឹងថាមកនិយាយស្អីទេឯងដឹងថាខ្ញុំនិយាយស្អីប៉ូលីសប្រហែលជាឯងមករកឯងគិតមើលខ្លួនឯងទៅអាប៉លទៅណានឹងលោកប៉ាអភ័យថាកូនស្រីឈឺតែជប៉ុនមើលគេមែនបាទថ្មីនេះសម្ពាធខ្លាំងពេកចង់សម្រាកក៏ឆ្លៀតទៅមើលប្អូនស្រីទៅលោកប៉ាប៉ាផ្ដល់ឱកាសឲ្យឯងម្ដងទៀតមានរឿងលាក់បាំងនៅប៉ាអត់មានរឿងអីទេឯងមកករឿងធំកិច្ចពីប៉ាឯងអត់ប្រាប់ប៉ាឯងនិយាយមកតើមានរឿងអីកាត់ឡើងអាប៉ាទទួលដំណឹងថាអាចង្រៃនេះបើកឡានបុកគេហើយយកឡានទៅឲ្យជាងធ្វើឡានធ្វើទៀតនៅប្រាប់ជាងធ្វើឡានថាកុំឲ្យប្រាប់ខ្ញុំថែមទៀតផងណាតើប៉ិនឬមិនប៉ិនឯងបុកគេហេតុអីក៏មិនប្រាប់ពួកយើងឡានខ្ញុំគ្រាន់តែកូតពណ៌បន្តិចតែប៉ុណ្ណោះឯងខ្ញុំយល់ថាមិនមែនជារឿងធំទេទើបអត់និយាយប្រាប់អ្នកទាំងពីរហេឯងនេះខកទៀតអីឯងប្រាប់យើងមកឯងជួគ្រឿងញៀនមែនទេហ៎ឯងជួគ្រឿងញៀនទៀតហើយហ៎
គឺខ្ញុំគ្រាន់តែផឹកស្រាហើយក៏ជក់គ្រឿងញៀនតែបន្តិចតែប៉ុណ្ណោះទេខ្ញុំសុំទោសផងខ្ញុំមិនចង់ខកអ្នកទាំងពីរទេបាទខំចំណាយលុយច្រើនយ៉ាងនេះឲ្យឯងទៅប្រទេសអង់គ្លេសរៀនច្បាប់ឥឡូវឯងមករៀនបែរជារៀនជក់គ្រឿងញៀនអីបាទប្រាប់ឯងហើយបែរជក់ទៀតបាទអ្វីឯងឲ្យងាប់ជាមិនខានទេឥឡូវនេះជក់គ្រឿងញៀនហើយនៅបើកឡានថែមទៀតបាទសួរឯងនៅអាចការពារសញ្ញាបត្រមេធាវីបានទេឯងក៏ប្រាប់គេថាឯងជាកូនប្រុសយើងឲ្យសោះណាអាចចង្រៃឯងនេះពុតជាចង្រៃណាខ្ញុំមកដល់ហុងកុងវិញជក់តែម្ដងតែប៉ុណ្ណោះឯងថ្ងៃក្រោយខ្ញុំលែងជក់ទៀតហើយឯងកុំយកម៉ាក់ធ្វើឈ្នន់លើកនេះម៉ាក់មិនជួយឯងទេម៉ានិយាយទៅបងជេវលើកនេះលោកប្រុសផាយពីបហើយដែលបើកតាស៊ីដែលគាត់បុកនោះដេកនៅមន្ទីរពេទ្យមិនដល់ខ្លួនកាលដល់ពីបនោះគឺនៅមានស្រីម្នាក់បានឃើញគាត់ទៀតនៅថាចំណាំលោកប្រុសផាយបានទៀតខ្ញុំឲ្យគេស៊ើបរួចហើយស្រីម្នាក់នោះគឺ Lawen Ing នៅ Los Angeles យ៉ាងម៉េចហើយលោកកាមានប៉ូលីស2នាក់និយាយថាមករកអ្នកប្រុសលោកប៉ាណាម៉ាក់អើយឯងចូលបន្ទប់ពួនភ្លាមទៅកុំចេញមកណានាងទៅប្រាប់ពួកគេថាទៅបន្ទប់សិភើជួបខ្ញុំចាលោកវាងសុំសួរបន្តិចមានការអីមែនទេលោកកាលោកស្រីកាមានគ្រោះថ្នាក់ចរាចរណ៍មួយពួកខ្ញុំចង់អញ្ជើញលោកកាសានប៉កូនប្រុសអ្នកទាំងពីរទៅប៉ុស្តិ៍ប៉ូលីសដើម្បីជួយបំភ្លឺរឿងក្តីគ្រោះថ្នាក់ចរាចរណ៍ពួកខ្ញុំអត់ឮគេនិយាយទេលោកបាងលោកច្រឡំទេដឹងពួកខ្ញុំសង្ស័យថាគេប្រហែលជាអ្នកបង្កហេតុមែនទេលោកវាងចៃដនថ្ងៃនេះកូនប្រុសខ្ញុំទៅជួបភ្ញៀវសំខាន់ខ្លាំងណាស់ស្អែកព្រឹកភ្ញៀវគេត្រឡប់ទៅវិញហើយពេលនេះអត់មានពេលទំនេរទេបើលោកមិនប្រកាន់ទេស្អែកនេះខ្ញុំឲ្យកូនប្រុសខ្ញុំទៅប៉ុស្តិ៍ប៉ូលីសរកលោកបានទេអញ្ចឹងក៏បានដែរអញ្ចឹងស្អែកពួកខ្ញុំចាំលោកនៅប៉ុស្តិ៍ប៉ូលីសល្អណាស់មិនបានជូនទេណាអូខេប៉ូលីសមករកដល់ផ្ទះអភ័យប្រកាសជាមានរឿងបងស្គាល់មិត្តភក្តិច្រើនយ៉ាងនេះបងត្រូវទៅជួយដោះស្រាយរឿងនេះឲ្យគេផងណាលោកតកែហាក់ខ្ញុំមកទៅយប់មានការអីមានប៉ូលីសទៅរកឯងមែនទេអត់មានទេណែអាឡាប់ក្រោយពេលដែលជិះពីគុកខ្ញុំជួយឯងច្រើនណាស់មែនទេពេលនេះមានរឿងមួយចង់ឲ្យឯងជួយណែលុយទាំងនេះគឺតកែធំជូនឯងធ្វើការឆ្លាតណាស់បើមានប៉ូលីសរកឯងសួររឿងលោកប្រុសឯងគួរតែដឹងថាអ្វីគួរនិយាយអ្វីមិនគួរនិយាយហើយអាឡូអ្នកនាងយ៉ាងខ្ញុំគឺប្រពន្ធកៅធានជាវហ៎នាងរកខ្ញុំមានការអីប្រពន្ធកៅធានជាវណែលើកមុនក្រែងប្តីខ្ញុំនិយាយថាចង់ឲ្យឡស៊ីងជីធ្វើប្រអប់អនុស្សាវរីយ៍ឲ្យពួកខ្ញុំហ៎ខ្ញុំចង់ណាត់អ្នកនាងនិងលោកឡហូបបាយជាមួយគ្នាពិភាក្សាគ្នាហាងស៊ីងហ្វូយ៉ាងម៉េចដែរអូលោកស្រីកែសុំទោសផងចុះពេលនេះពួកខ្ញុំអត់មានពេលណាត់ហូបបាយជាមួយទេកិនចេះចុះមករយៈទៀតពេលពួកខ្ញុំលេងរវល់ហើយចាំណាត់គ្នាចុះលាសិនហើយហូបខ្យងសមុទ្រទេទៅហូបខ្យងសមុទ្រទៅយេអាស៊ីងចៃដនមែនហ៎ក្រែងឯងថារវល់ហ៎បាយជាមកហូបអាហារទីនេះរវល់យ៉ាងណាក៏ត្រូវតែសម្រាប់មួយផ្លែដែរហូបបាយហើយត្រូវធ្វើការទៀតលោកកែលោកស្រីកែក្រែងកំពុងហូបខ្យងសមុទ្រនិងប្រួយត្រីមែនទេមកទីនេះធ្វើអីយើងស្រាប់តែចង់ហូបអាហារអឺរ៉ុបក៏មកទីនេះទៅចៃដនពួកនេះក៏នៅទីនេះដែរត្រូវហើយខ្ញុំឮថាមកហូបស្រុកកំណើតទីនេះឆ្ងាញ់ណាស់មើលណែសូម្បីតែស្ដេចអណ្ដាតរបស់អាស៊ីងក៏មកហូបទីនេះដែរណាខ្ញុំត្រូវតែមកភ្លក់ហើយណាអ្នកទាំង3ប្រកាន់ខ្ញុំអង្គុយទៀតប្រកាន់ណាប្រកាន់ណាបើសិនជាលោកអត់អង្គុយអញ្ជើញអង្គុយមិនអីទេអញ្ជើញអង្គុយលោកតកែណាយកមកហូបថ្លៃជាងគេណាឆ្ងាញ់ជាងគេមកណាពួកលោកកំងតាមចិត្តចុះខ្ញុំជាអ្នកប៉ាវបងជាមិនចូលចិត្តឲ្យគេចាញ់លុយឲ្យទេត្រូវហើយការពិតខ្ញុំចង់អញ្ជើញលោកហូបបាយយូរហើយតែមិនផ្ដល់កិត្តិយសឲ្យខ្ញុំសោះកុំនិយាយអញ្ចឹងនៅមកកៅអ្នកណាមិនហ៊ានទុកមុខឲ្យលោកនោះពេលនេះលោកនិយាយត្រូវហើយខ្ញុំកោតសរសើរជាងគេគឺអ្នកដែលរកស៊ីឡើងដោយដៃទៅទេ
ដោយអាស៊ីងយ៉ាងចឹងដំបូងគ្រាន់តែរញ៉ាទេសលក់ស្ករសណ្ដែកដីលក់យូរទៅសល់ទ្រព្យសម្បត្តិរាប់រយលានមិនធម្មតាទេហើយឥឡូវនេះគឺជាតកែធំខាងវិស័យអំណោយនៅម៉ាកាវទៀតផងពិតជាមានសមត្ថភាពណាស់ម្យ៉ាងទៀតពួកយើងសុទ្ធតែជាអ្នកម៉ាកាវឲ្យតម្លៃជាងគេគឺស្អីគឺមនោសញ្ចេតនាដូច្នេះទោះជាមានរឿងអីក៏ដោយពួកយើងជួយគ្នាទៅវិញទៅមក បានមានមនោសញ្ចេតនាមែនមិនគួរដាច់ធម៌មេត្តាអញ្ចឹងទេអូសទាញបុគ្គលិកខ្ញុំទៅឡើងអស់រលីង យ៉ាអ្នកនាងយ៉ាវអ្នកនាងមិនអាចបន្ទោសខ្ញុំទេទោះជាយ៉ាងណាក៏ដោយអ្នកណាក៏ចង់ជួលបុគ្គលិកល្អជាងគេដែរណានេះគឺជារឿងសមហេតុផលណាស់ប៉ុន្តែខ្ញុំក៏ដឹងថាពួកខ្ញុំធ្វើអញ្ចឹងពិតជាប៉ះពាល់ដល់ឡសិនជាពិតមែនឥឡូវចេះចុះមនុស្សដែលឆ្លងទៅខាងអ្នកមានខ្ញុំសងលុយរំសាយកិច្ចសន្យាឲ្យពួកគេទៅជួយពួកនាងវិញពួកយើងរាប់គ្នាជាមិត្តភក្តិបានទេ ត្រូវហើយមុននេះមានការយល់ច្រឡំអីបំភ្លេចចោលទៅពួកយើងសិតតែដោះដៃតែល្អទេគឺល្អទាំងសងខាងនេះ បានន័យថាម៉េចខ្ញុំអត់យល់ទេ កៅសៀនប៉គឺជាកូនប្រុសពួកខ្ញុំសង្ឃឹមថានាងធ្វើចិត្តឲ្យតលីង ហើយយ៉ាងម៉េចមិនចង់ឲ្យខ្ញុំបកអាក្រាតគេហ៎ ការងារដែលរំខានច្បាប់យុត្តិធម៌ពួកខ្ញុំមិនធ្វើទេនាងគួរតែនឹកមើលច្បាស់យប់នោះមានច្រឡំមនុស្សឬអត់ ខ្ញុំអត់ច្រឡំទេ ហើយអ្នកទៅពីគួរតែនិយាយចប់ហើយគួរតែដឹងហើយថាខ្ញុំរកស៊ីនៅម៉ាកាច្រើនឆ្នាំយ៉ាងនេះជួបឧបសគ្គមិនតិចទេលើកនេះគ្រាន់តែជាម្ដងក្នុងចំណោមឧបសគ្គជាច្រើនដងប៉ុណ្ណោះខ្ញុំប្រកាសជាឆ្លងផុតនៅមានទៀតខ្ញុំមិនព្រោះតែមូលហេតុនេះក៏ធ្វើអំពើដែលក្បត់នៅមនសិការខ្លួនឯងនោះទេលោកកៅលោកប្រហែលជាមិនស្គាល់ខ្ញុំទេបើលោកស្គាល់ខ្ញុំនោះលោកប្រកាសជាមិនមករកខ្ញុំទេ គឺខ្ញុំខុសខ្ញុំប្រឡូកនៅម៉ាកាវច្រើនឆ្នាំយ៉ាងនេះបែរជាមិនដឹងពីចរិតរបស់លោកឡខ្ញុំពិតជាបរាជ័យមែន សូមទោសអ្នកទាំងអស់គ្នារំខានហើយប៉ុន្តែមានរឿងមួយឯងក៏មិនដឹងដែរគឺចរិតរបស់កៅធានជាវខ្ញុំអហូទៅយើង អេណែឈរក្រោយខ្នងបងទៅ អេហើយបងធ្វើអីហើយយ៉ា ហេខ្ញុំប្រាប់ឯងណាលើនេះធ្វើឲ្យគេខឹងយ៉ាងខ្លាំងគេប្រកាសជាមិនលើកលែងឲ្យពួកយើងទេ កុំកំសាកពេកគ្រាន់តែប៉ុណ្ណឹងក៏ចាញ់សម្លុតគេទៅហើយហ៎ ត្រូវហើយមកកែមានច្បាប់តាតែខ្លាចធ្វើអី មិនកូននិយាយអញ្ចឹងពេលនេះគេនៅកន្លែងងងឹតពួកយើងនៅកន្លែងភ្លឺណាម្យ៉ាងទៀតគេដឹងប្រវត្តិយើងអស់ទៅហើយអើយអូមានរស័យនឹងមានគេបើកឡានបុកយើងហើយ Chụp bay chụp bay tới chụp bay tới chụp bay tới ôn mà đây thế à chẳng lại vô hiên bay phục vụ phong ấy con đánh con mình sao lấy bom đặt bom cái sầm lập bom cho tay ពួកវាមិនសម្លាប់នៅទេគឺពួកវាគម្រាមមនុស្ស trongគម្រាមពួកយើងឯងមិនមែនជាការងារទេខ្ញុំបដូរជីវិតជាមួយវាហើយមិនជឿថាលោកនេះអត់មានច្បាប់ទេ ត្រូវហើយពិភពលោកយើងនេះគឺមានច្បាប់អាឡូចាបាយអមហល់ដឹងខ្លួនហើយហ៎អរគុណហើយនាងយ៉ាវថ្ងៃនោះបើអត់មាននាងទេខ្ញុំប្រហែលជាស្លាប់បាត់ហើយ អមហល់អមកុំនិយាយចឹងអីខ្ញុំឃើញអមមិនអីទៅខ្ញុំបានធូរចិត្ត តែខ្ញុំគឺជាអ្នកបើកឡានតាក់ស៊ីអត់ធ្វើការអត់មានប្រាក់ចំណូលខ្ញុំមិនដឹងថាពេលណាទើបអាចទៅធ្វើការវិញទេនិយាយតាមត្រង់ទៅចុះណាខ្ញុំមិនដឹងថាខែនេះមានប្រាក់បង់ថ្លៃឈ្នួលផ្ទះឬក៏អត់ផងទេ ពួកខ្ញុំអត់ចង់សុំជំនួយពីរដ្ឋទេតែពេលនេះអត់មានមធ្យោបាយ សូមកុំបារម្ភអីឲ្យតែខាងប៉ូលីសប្តឹងការសៀនប៉លនោះហើយវាព្រមទទួលទោសទៀតនោះអញ្ចឹងខ្ញុំអាចសុំធានារ៉ាប់រងទី3ឲ្យអមហើយណាការសៀនប៉លហី គឺអ្នកដែលគេបុកត្រូវអមចំណាំគេបានដែរទេ ចំណាំបានទោះជាវាខ្លាចជាភ័យក៏ខ្ញុំចំណាំវាបានដែរ អញ្ចឹងអមត្រូវនិយាយការប្រាប់ប៉ូលីសហើយទៅបាន ប្រកាសហើយខ្ញុំមិនលើកលែងឲ្យចង្រៃនោះទេយ៉ាអើយ អាយ៉ាអមសម្រាប់សិនទៅអញ្ចឹង អាឡាប់
ខ្ញុំបានលេងពីការងារកិច្ចពីពួកគេទៅហើយខ្ញុំសូមបងលើកលែងខ្ញុំផងទៅបងសែមរឿងនេះអត់មានតេតងជាមួយនឹងខ្ញុំទេខ្ញុំមិនចង់មកករឿងទេស្អីក៏ខ្ញុំមិនខ្វល់ដែរបងចង់យ៉ាងម៉េចទៀតខ្ញុំចង់ឲ្យនិយាយការពិតចេញមកតាប៉ាយកលុយម្ដុំធំមកដាក់នៅចំពោះមុខរបស់ខ្ញុំតែខ្ញុំមិនហ៊ានយកហេតុអីព្រោះខ្ញុំខ្លាចមានរឿងកើតឡើងខ្ញុំខ្លាចផ្ដោតចម្លើយខ្លាយត្រូវជាប់គុកទៀតខ្ញុំមិនចង់មកករឿងទៅរត់គេចខ្លួនពីពួកគេខ្ញុំមិនទៅទេទោះជាឯងមិនទៅក៏ប៉ូលីសមករកឯងដែរខ្ញុំបានធ្វើកំណត់ហេតុនៅប៉ូលីសរួចហើយថាឯងគឺជាអ្នកធ្វើឡានឲ្យការសៀនប៉លឯងខ្លាចជាសាក្សីនៅក្នុងរឿងក្តីនេះបងអាក្រាតខ្ញុំឯងនឹងចាំបានថាពេលពួកយើងត្រូវជាប់គុកនោះឯងនិយាយប្រាប់ខ្លួនឯងថាម៉េចទេឯងថាខុសម្ដងទៅហើយមិនធ្វើខុសម្ដងទៀតនោះទេឯងថាចេញមកវិញត្រូវតែធ្វើជាមនុស្សត្រឹមត្រូវម្នាក់ឬចុះពេលនេះឯងដឹងថាការសៀនប៉លបើកឡានរបស់គេហើយឯងនិយាយថាត្រូវទៀតឯងកំពុងតែការពារវានេះហៅថាមនុស្សត្រឹមត្រូវដែរអាឡាទៅប៉ូលីសធ្វើកំណត់ហេតុនិយាយរឿងដែលឯងដឹងចេញមកជឿខ្ញុំទៅបើសិនជាឯងមានរឿងកើតឡើងខ្ញុំនឹងការពារឯងពួកខ្ញុំមករកលោកកៅសានប៉លលោកប៉ូលីសពីអ្នកនេះមករកអ្នកប្រុសលោកវាងការពិតមិនបាច់មកដោយផ្ទាល់ទេពួកខ្ញុំរៀបចំទៅប៉ូលីសជួយបំភ្លឺរឿងក្តីហើយណាសូមទោសលោកកៅមិនចាំបាច់បំភ្លឺរឿងក្តីនេះទេពីព្រោះខាងប៉ូលីសពួកខ្ញុំមានផតាំងគ្រប់គ្រាន់សង្ស័យលោកកៅសានប៉លជាប់ពាក់ព័ន្ធនឹងរឿងក្តីដែលបុកត្រូវមនុស្សនេះគឺជានៃការចាប់ខ្លួនអាស៊ីងហ៎ប៉ូលីសហុងកុងទៅចាប់កូនប្រុសកៅធានជាវហើយមិនយូរទេគឺអាចសងយុត្តិធម៌ទៅកំហុលហើយមែនទេត្រូវហើយប្រសើរណាស់យ៉ាងម៉េចហើយតំណែងយ៉ាងម៉េចដែរនៅខ្វះ1/3ទៀតមើលពួកបុគ្គលិកហត់ឡើងចិត្តដួលទៅហើយសូម្បីតែប៉ាក៏មកជួយដែរតែមើលទៅមិនប្រកាសថាមិនតាន់ទេធ្វើការលឿនបន្តិចទៅប្រកាសជាអាចធ្វើបានលោកតាកែអ្នកនាងយ៉ាងអេអាពីវឯងមកវិញធ្វើស្អីគឺចេះទេពួកខ្ញុំទៅរោងចក្រអ្នកមានដែលនៅតង់គួនឃើញម៉ាស៊ីនរបស់ពួកគេចាស់ណាស់ទៅហើយធ្វើការក៏ខ្ជិះពួកខ្ញុំយល់ថាមិនសូវស្រួលពិភាក្សាគ្នារួចហើយសុកចិត្តសងលុយពួកគេក៏មិនចុះកិច្ចសន្យាឲ្យពួកគេដែរពីដើមមកលោកតកែនិងអ្នកនាងយ៉ាវល្អចំពោះពួកខ្ញុំយ៉ាងនេះសង្ឃឹមថាអ្នកទាំងពីរជាស្រ័យឲ្យជូនក្បាលខ្ញុំផងពួកខ្ញុំមកធ្វើការអ្នកទាំងពីរវិញគ្រាន់តែពួកលោកមកវិញពួកខ្ញុំសប្បាយចិត្តណាស់ទៅហើយពួកលោកមកចំពេលល្អណាស់មានជាងចាស់នៅទំនេញទាំងនេះប្រកាសជាធ្វើតាន់លោះសិនជាយើងប្រកាសជាអាចឆ្លងផុតឧបសគ្គនេះបានត្រូវហើយទៅបដូរទៅអរគុណលោកតកែអរគុណអ្នកនាងយ៉ាវប្រសើរខ្លាំងណាស់យឺអាឡូលោកបាំងមានការអីហ៎អ្នកនាងយ៉ាវសុំទោសមើលទៅស្អែកនេះនាងត្រូវមកហុងកុងធ្វើកំណត់ហេតុមួយទៀតចាប់មនុស្សទៅហើយនៅធ្វើកំណត់ហេតុអីទៀតពីព្រោះសត្វតែមានមនុស្សម្នាក់មកប៉ូលីសមកសារភាពមានមនុស្សម្នាក់ទៀតនាងចាំទីនេះហើយចាបន្តិចទៀតនឹងថតរូបឲ្យលោកហើយធ្វើកំណត់ហេតុល្បិតមួយលោកមានសិទ្ធិហៅមេធាវីមកច្បាស់លាស់ហើយនៅច្បាស់ហើយទុកថាឯងសំណាងល្អហើយអ៊ំហលដែលត្រូវឯងបុកនោះអត់មានគ្រោះថ្នាក់ដល់ជីវិតបើមិនចឹងទេទោះជាសារភាពក៏មិនប្រកាសថាមិនវាចក្រមបានដែរអ្នកដែលមកសារភាពគឺគេមិនអាចទេអ្នកនឹងយ៉ាងសូមអញ្ជើញទៅខាងនោះចាប់បាននៅយប់កើតហេតុខ្ញុំទៅច្រៀងជាមួយលោកប្រុសផាយនិងមិត្តភក្តិប្រមាណអ្នកទៀតលោកប្រុសផាយគឺកៅសៀមប៉ុលមែនទេបាទពួកខ្ញុំស្គាល់គ្នាពេលនៅរៀនប្រទេសអង់គ្លេសមកដល់ហុងកុងនៅតែរក្សាទំនាក់ទំនងដដែលខ្ញុំនិយាយអស់ហើយខ្ញុំនិយាយច្បាស់លាស់ហើយនិយាយរួមអ្នកបុកអំហុលនៅយប់នោះគឺកៅធានប៉ុលមិនមែនជាប្រុសម្នាក់មិញនេះទេមនុស្សខ្ញុំក៏មានសូដែរពេលនោះភ្លៀងខ្លាំងណាស់អំពូលភ្លើងក៏ងងឹតទៀតនាងពិតជាមើលច្បាស់មែនណាខ្ញុំមើលឃើញច្បាស់ខ្ញុំនៅចាំរកគេបានយប់នោះគេពាក់អាវធំពណ៌ខ្មៅកម្ពស់របស់គេប្រហែលជា5 feet 90 អ៊ីងនឹងឯងយប់នោះខ្ញុំពាក់អាវធំពណ៌ខ្មៅហើយនឹងខោខាពើពណ៌ខ្មៅលោកនិយាយថាយប់នោះលោកទៅជាមួយនឹងកៅសៀមប៉ុលមែនទេបាទខ្ញុំជាមួយលោកប្រុសផាយដើរលេងរហូតដល់ម៉ោងជាង1ទៅខ្ញុំជូនគាត់ទៅយកឡានទៀតនៅយប់នោះលោកប្រុសផាយផឹកស្រាច្រើនណាស់គាត់ប្រាប់ថាចាំស្វាងចាំបើកឡានទៅវិញខ្ញុំឃើញឡានរបស់លោកប្រុសផាយស្អាតក៏របស់ដៃខ្ចីមកបើកលេងតែម្ដងពីកន្លែងគ្រោះថ្នាក់ទៅដល់កន្លែងឈប់ឡានរបស់នាងគឺចម្ងាយជា100ម៉ែត្រនាងពិតជាអត់ច្រឡំមនុស្សទេហ៎ប្រកាសណាស់
ខ្ញុំបាននិយាយហើយមុនពេលឡានរបស់គ្នាចែកដល់ឡានរបស់គេជាជាមួយឡានរបស់ខ្ញុំមើលឃើញរូបគេច្បាស់ណាស់គេស្វឹងហើយត្រេតត្រោតបើគេមិនស្វឹងស្រាទេគឺគេច្បាស់ជាស្វឹងគ្រឿងញៀនហើយយំនោះខ្ញុំអត់មានផឹកស្រាទេខ្ញុំប្រតិកម្មជាមួយស្រាមានលិខិតបញ្ជាក់ពីគ្រូពេទ្យប៉ុន្តែមានសារស្អីឃើញថាពេលនោះលោកបើកឡានរៀងជាអសអេការពិតតែយំនោះភ្លៀងធំខ្លាំងណាស់ខ្ញុំមិនប្រយ័ត្នជ្រុះបិចនៅនឹងកន្លែងជិតហ្វ្រាំងខ្ញុំក៏អោនរើសហើយឡានរេទៅរេមកប៊ីតែនឹងបុកត្រូវឡានខាងមុខទៀតផងខ្ញុំកិច្ចហើយមិនទាន់បាត់ភ័យផងក៏មានតាក់ស៊ីមួយគ្រឿងទៀតចេញពីមាត់ផ្លូវពេលនោះខ្ញុំច្រឡំជន់ហ្គែជំនួសហ្វ្រាំងរួចហើយឡានក៏បើកលឿនទៅបុកជាមួយនឹងតាក់ស៊ីរួចចូលបន្ទាប់មកទៀតនោះខ្ញុំក៏ចុះទៅមើលខ្ញុំឃើញអ្នកបើកតាក់ស៊ីនោះរបួសមិនសូវធ្ងន់ខ្ញុំភ័យខ្លាំងពេកក៏បើកឡានរត់បាត់បើកឡានយកទៅសងអ្នកប្រផាយវិញនៅកុហកគាត់ថាបើកបុកត្រូវរបាំងផ្លូវគាត់ក៏អត់សង្ស័យខ្ញុំដែរនៅប្រកល់ឲ្យគេជួសជុលទៀតផងខ្ញុំស្មានថារឿងនេះគឺចប់ហើយប៉ុន្តែមិននឹកស្មានថាពួកលោកទៅចាប់អ្នកប្រផាយខ្ញុំកាន់តែគិតគឺកាន់តែចិត្តមិនស្ងប់ទើបសម្រាប់ចិត្តមកសារភាពណែនាងយ៉ាងមុនពេលធ្វើរូបផ្គុំឲ្យនាងអត់បានរំលឹកថាអ្នកបើកឡានគឺកែសានប៉លទេប្រកាសជាអញ្ចឹងហើយខ្ញុំមិនអាចស្គាល់គេទេមិនដឹងថាគេជាអ្នកណាទៅនៅពេលខ្ញុំមើលឃើញរូបថតទើបខ្ញុំដឹងថាគេនោះគឺជាអ្នកណាពិតប្រាកដគឺរូបថតដែលនាងយកមកឲ្យពួកខ្ញុំមើលមែនទេត្រូវហើយគឺរូបនឹងហើយគឺព្រោះតែប៉ាគេគឺជាកៅធានជាវទើបនាងសន្មតថាកៅសានប៉លបុកត្រូវអំហល់លោកបលីលោកនិយាយចឹងបានន័យថាម៉េចណែនាងយ៉ាវនាងមានទំនាក់ទំនងអីជាមួយលោកកៅធានជាវអត់តាក់ទងអីទេពួកខ្ញុំគ្រាន់តែបានជួបគ្នានៅក្នុងពិធីធំពីរដងតែប៉ុណ្ណោះប៉ុន្តែថ្មីនេះមានព័ត៌មានជាច្រើនថាលោកកៅធានជាវចង់វាយលោកចូលវិស័យនំអំណោយនៅអូស្ទាញបុគ្គលិកឡស៊ីនជីជាច្រើនអ្នកទៀតចំណែកនាងគឺជាតកែឡស៊ីនជីតើនាងអត់ខឹងនឹងគាត់ទេលោកបលីបញ្ហាគឺជាបញ្ហាលោកយល់ថាខ្ញុំអ្នកចង់សងសឹកកៅធានជាវទៅមួលបង្កាច់កូនប្រុសគេអញ្ចឹងហីណែនាងយ៉ាវពួកខ្ញុំអាចយល់ថានាងក៏ប្រុសតែទំនួលខាងរកស៊ីបណ្ដោយឲ្យមានកំណត់លំអៀងចំពោះរឿងនេះមែនទេអត់មានទេអ្វីដែលខ្ញុំនិយាយគឺជាការពិតអ្នកបុកអំហុលនៅយប់នោះគឺពិតជាកៅធានប៉ពិតមែនណែលោកបាងបានលោកមិនជឿទេលោកទៅសួរអំហុលបានគាត់និយាយប្រាប់ខ្ញុំថាទោះខ្លាចតែជាផេកក៏គាត់ចំណាំគេបានដែរនេះពេលលោកសួរគាត់ថាច្បាស់ជាជឿថាខ្ញុំនិយាយគឺជាការពិតរឿងនេះនាងកុំបារម្ភអីពួកខ្ញុំបានទទួលការឯកភាពពីខាងមន្ទីរពេទ្យអញ្ចឹងអំហុលមកចំណាំមនុស្សនឹងធ្វើកំណត់ហេតុហើយអញ្ចឹងគឺល្អហើយប៉ុន្តែអញ្ចឹងនាងយ៉ាវនាងក៏ត្រូវជួយចំណាំមនុស្សដែរណាតែនាងយ៉ាវខាងក្នុងពិតជាអត់មានឃើញអ្នកបើកឡានដែលនាងឃើញថ្ងៃនោះទេអត់មានទេគឺអំហុលអំហុលពេលនេះអ៊ំមើលអ្នកណាគឺជាអ្នកបុកអ៊ំនៅថ្ងៃនោះបែបបនចំណាំមនុស្សរួចរាល់ហើយនៅនាងយ៉ាងអាចទៅបានហើយចាអរគុណយ៉ាងម៉េចហើយអំហុលចំណាំកៅសាន់ប៉បានហើយហីណូបញ្ជាក់ថាខ្ញុំអត់ច្រឡំមនុស្សទេមើលទៅការពិតមិនដូចជាអ្នកនិយាយនោះទេអ៊ំចំណាំបានហើយមែនទេគឺគេមិនគួរអញ្ចឹងទេអំហុលគាត់និយាយថាទោះខ្លាចជាផេកក៏គាត់ចំណាំគេបានដែរគាត់មិនគួរចំណាំម្នាក់ដែលមកសារភាពមិននោះទេនាងយ៉ាងខ្ញុំដឹងថានាងរស់រានចង់បំភ្លឺរឿងក្តីឲ្យពួកខ្ញុំណាស់តែនាងទុកចិត្តចុះខាងប៉ូលីសនឹងពិភាក្សាផុសតាំងទាំងអស់នេះឲ្យបានច្បាស់លាស់មិនមែនទេណាលោកវ៉ាងគឺសូមទោសនាងយ៉ាងបើមានការចាំបាច់ពួកខ្ញុំនឹងអញ្ជើញនាងមកបំភ្លឺរឿងក្តីនេះទៀតសូមចេញចុះអំហុលឈប់នាងយ៉ាវសូមទោសណាខ្ញុំប្រញាប់ទៅមន្ទីរពេទ្យវិញអំហុលមិញអ៊ំច្រឡំមនុស្សទេមែនទេខ្ញុំអត់មានច្រឡំមនុស្សទេថ្ងៃនោះនៅមន្ទីរពេទ្យអ៊ំនិយាយប្រាប់ខ្ញុំថាទោះគេតែជាផេកក៏អ៊ំចំណាំគេបានដែរថាអ្នកបុកត្រូវអ៊ំគឺខែសាន់ប៉លហេតុអីក៏ពេលនេះអ៊ំចំណាំអ្នកផ្សេងអញ្ចឹងនិយាយរូបខ្ញុំអត់មានចំណាំខុសទេមនុស្សដែលខ្ញុំចំណាំពេលនេះគឺអាចចង្រៃបុកត្រូវខ្ញុំនឹងហើយមិនមែនទេយប់នោះអ្នកបុកត្រូវអ៊ំគឺខែសាន់ប៉លច្បាស់ណាស់មិនអាចជាម្នាក់ដែលមកសារភាពនេះបានទៅអូអំហុល
អំយកលុយគេមែនទេព្រោះតែអំយកលុយគេទៅអំកន្លះសម្ដី អត់មានទេខ្ញុំមិនដឹងថានិយាយស្អីទេ ចឹងអំចូលមកមុខគេម្ដងទៀតតែជាមួយខ្ញុំ កុំរឿងនេះយ៉ាកុំរឿងនេះខ្ញុំនិយាយយ៉ាខ្ញុំមិនដឹងថានិយាយស្អីទេនិយាយយ៉ាកុំបាត់ហើយខ្ញុំទៅនិយាយយ៉ាមកខ្ញុំទៅ អំហល់ខ្ញុំគិតដើម្បីជួយអំទើបខ្ញុំឡើងមកធ្វើសាក់សៃឲ្យអំតែអំបាច់ជាកន្លះសម្ដីពេលនេះអំដឹងទេប៉ូលីសទាំងអស់គេយល់ថាព្រោះតែខ្ញុំងាកស្អប់កៅធានជាវតែប្រឌិតរឿងមកបង្កាច់កូនប្រុសគេបែបហ្នឹងអំមិនអាចធ្វើអញ្ចឹងទេអំហល់អំកុំធ្វើអញ្ចឹងអីអំឡើងទៅមើលមកកៅសាន់ប៉ម្ដងទៀតទៅឡើងទៅ អីអានេះយ៉ាអត់ខ្ញុំទៅនេះយ៉ាអត់ខ្ញុំទៅណែអូនណាមានរឿងអីកើតឡើងហ៎ តែអំហល់ប្រែសម្ដី អូនបើគាត់ប្រែសម្ដីហើយអូននិយាយណាក៏អត់ប្រយោជន៍ដែរអូនណាស្ដាប់បងសិនទៅអូននិយាយណាក៏អត់ប្រយោជន៍ដែរណា ហ្នឹងចឹងពិភពលោកអ្នកយុត្តិធម៌ពេកហើយមិនលើបាត់មនុស្សបានតាមមែនទេលែងអូនទៅអូនចិត្តល្អជួយមនុស្សតែគេបាច់ទៅទុកអូនជាមនុស្សអាក្រក់ហេតុអីក៏អត់ចេះបាញ់ចាច់ខុសត្រូវបែបហ្នឹងអូនមិនសុខចិត្តឲ្យគេធ្វើអញ្ចឹងមកលើអូនទេ យ៉ាម៉េចបើចេញកំផាំងហើយបានធូរបន្តិចទេឈឺទេ អត់ឈឺទេនៅ IC បានពីបដៃទៀត មិនបានអូនមិនឲ្យគេយកដៃមកខាងបាំងមេទេ